เลยนี่โจดอเรื่องระซาบเรื่องระซาบในแคทสตังไตรเรื่องสตังไตรนี่คือตุกเจงในเปลไดปอนไซมันเนี้ยนกบาลจระจีอัติการร้องนกบาลจระจออันอัติการร้องตัวบรรทุกการเงี้ยสนับนอบนังจระจอในสระมุ้ยในแคทสตังไตรกอดเตอร์บังเป็นเพริกเกจให้กอดเอาโยโกนเตอร์เอาโกนใบให้กอดเมนเนี่ยทอดรูปเอากอดจังนั้นกอดก็โยรูปนั้นเตอร์ปะฮะบ่าปะฮะโดยเฉพาะเหมือนเมนคลำซ้ายอะขอเต้ปะฮะกอดเสดโดยเฉพาะปลุกแต่เปี้ยท่ามาได้มันท่าขนมกะละแต่สะนาเต้ดำใบโกนพลิกอ้อเพียบเอ็นขมาในห้าวชีวิตปิดกอดเสดแต่ปนนั้นเหืองกอดเอากอดกอดใบนั้นเสียบตะลุกสนองการร้องตะตัวสะดับทนอบนั้นกอดหายคืนเอาแต่เธอกัดสันยาผัดมันเอาแต่เธอกัดสันยาชกเธอจังเทียดบัดเธอไงคอยตะตัวคอเตยจมพัวมุกฉบับใส่ตั้งฉบับเมตราประมาณนะได้เอาคืนตะเซนุบนขนมกัดสันยานั้นกี่ด่าจังไงกี่ด่าท้าส้มสันยาท่ามุ่ยเนียงย่อมเมียนบ่มน้องพ่อเฟซบุ๊กได้เหมือนซ้ำร่มฟื้นเอาปักปอลดอลเกติยุอังกับเพียบนกบาลพร้อมเตียงปักปอลดอลเกติยุสตรีขมายตีปีประสันบานเนียงย่อมมันกระลบเปี้ยสันยาทางเลื้อเนียงย่อมส้มตะตัวข้อเท้าจับพวกมงฉบับจีทอร์เมนใส่ตั้งมุกฉบับเอาโกนใบนั้นเขาฉบับเมตราประมาณฉบับไอฮะยมเนี่ยกระแซดยมอัดแช่ยังสู้ลุกสนองการรองสดับถนนบอกขัดสังไตรเนาะแผลติดมือฉบับไอ้บอกสันยังไงขอยกว่าเธอเขาเนี่ยกว่าน่ะเขาเอาโกดใบนั่งฉบับไอ้ลุกไอ้การมาเนาะอัดใบเลยตั้งกระปัดกว่าเอาโกดใบนี่มันเหม็นฉบับน่าใจเขาตีในประเทศเกณฑ์ในยุโรปมันไตรโดยเฉพาะในยุโรปมันไตรประเทศน่าที่เนี่ยดึกไตรก็เอาโกนบ่ายนั่งไปประชุมคณะรัฐมนตรีประชุมสภาก็เอาโกนบ่ายของสภาก็เท่ากับควายมากระกุ้งบ่านี่คือการตัวข้อไตรแต่ซาก็เท่าได้ก็บ่มปิ้งเพื่อจะเชื่อมมันไตรดอลล์มันเนี้ยហើយគាត់ក៏បំពេញកាតព្វកិច្ចជាម្ដាយដ៏ល្អម្នាក់ទោះបីគាត់រវល់កិច្ចការយ៉ាងណាក៏ដោយក៏គាត់មិនបោះបង់កូនចោលដែរហើយទោះបីគាត់មើលថែទាំកូនយ៉ាងណាក៏ដោយក៏គាត់មិនបោះបង់ការងារដែរបាទញូហ្សេឡង់នាយករដ្ឋមន្ត្រីញូហ្សេឡង់ពួកគ្នាជាស្ត្រីមានកូនខ្ចីហើយគាត់នៅឲ្យកូនខ្ចីហៅគ្នាទៅឲ្យធ្វើកិច្ចសន្យាអញ្ចឹងសូមឲ្យអស់លោកជាមេពិចារណាឡើងវិញណាគួរលើកទឹកចិត្តគាត់ឲ្យនិយាយអញ្ចឹងតិចទៅដកសាក់ដកយុះគ្នាណាបាទគ្នាអត់មានអីខុសទេមានស្អីទៅប៉ះពាល់តម្លៃស្ត្រីខ្មែរគាត់ទៅឲ្យកូនបៅក្នុងពេលធ្វើការហ្នឹងស្អីទៅតម្លៃស្ត្រីខ្មែរហើយយើងមើលរូបគាត់មើលមានទៅបរិຫານរូបភាពសិចស៊ីចេញលើលិចក្រមណាបើបំផ្លាញស្ត្រីខ្មែរណាដល់ពួកលោកលេវាបញ្ចេញដោះវាបញ្ចេញផ្សិតវាបញ្ចេញគល់ផ្លូវណាវាឡាយជេរបចោពេញទឹកពេញដីគេមិនដាច់ធ្វើស្អីផងហ่านេះគ្នាស្លៀកឯកសន្តានគាត់ណឲ្យកូនបៅសោះក៏ខុសដែរអស់អីនិយាយហ្មងលោកស្នងការរងបាទខ្ញុំឥឡូវនេះកិច្ចសន្យាដែលមេឲ្យគ្នាធ្វើនេះវាคล้ายទៅជាឯកសារប្រវត្តិសាស្ត្រសម្រាប់គ្រួសារគាត់ហ្នឹងកូនគាត់ហ្នឹងតម្លៃនេះតម្លៃឯកសារកិច្ចសន្យានេះអាចនឹងរក្សាបានរហូតដល់រាប់សិបឆ្នាំទៅឆ្នាំក្រោយទៅលើកក្រោយមានន័យថាពេលកូនហ្នឹងបានអាយុ20ឆ្នាំវាឃើញកិច្ចសន្យាហ្នឹងនឹងឃើញអាណិតម៉ែខ្លោចចិត្តប៉ុណ្ណាដ
ดำใบกูนสกัดไอเมย์สไลเอาสกัดไอเมย์ประมาณดังกระเพิดกวาดอัดเข้าซับโอนใส่นั่งเถิดเข้าเตะมันได้มันดังทำไม่อ๋อลูกเมย์เมย์นั่งกวาดกี่หายท่าจุลคือจุลบ่จองอบรมกวาดขอหนักซับได้ทั้งน่ะนี่นู่ไอ้ไงข่อยบายโกนบ่ไอ้กําทอดบ่ฮ้าคลายกีตาร์เจ๊คลายกีตาร์จ้อนิ่ยផ្ទៃក្នុងนั้นให้เล่นจับឲ្យគ្នាធ្វើកិច្ចសន្យាឲ្យថតចែកចាយទៀតមានមើលអីនេះគេប្រជុំសភានៅប្រទេសគេនាយករដ្ឋមន្ត្រីអីសិតតែមានរូបតានេះឃើញទេអញ្ចឹងឲ្យលោកស្នងការរងហ្នឹងពលឺផងគេខុសកន្លែងណានេះគេកំពុងតែប្រជុំនៅក្នុងបន្ទប់ធ្វើការកូនបៅបដាដៃម្ខាងសញ្ញេបដាហ្នឹងបាទអញ្ចឹងមើលទៅលោកស្នងការរងមើលខមមិនមើលមតិមហាជនថាតើមហាជនគេគ្រប់គ្រងទង្វើលោកឯងហៅកូនចៅទៅឲ្យធ្វើកិច្ចសន្យានឹងអត់ណាលោកស្នងការរងមើលខមមិនខ្ញុំមិនមែនថាអីខ្ញុំគ្រាន់តែសំណូមពរថាបើកូនចៅអញ្ចឹងហើយលើកទឹកចិត្តគាត់ទៅខ្ញុំទៅសើគាត់ហើយណាគាត់អត់ហ៊ានសុំច្បាប់ឈប់ទៅមើលកូនទេគាត់សុខចិត្តមកធ្វើការងាររាជការហើយគាត់សុខចិត្តឆ្លៀតមើលកូនបាទដល់ពេលយើងធ្វើអញ្ចឹងវាហាក់ដូចជាផ្ដាច់មនោសញ្ចេតនាថ្ងៃក្រោយកូនយំប៉ុណ្ណាក៏មិនដាយអត់ហ៊ានឲ្យបើដែរខ្លាចខុសត្រូវមាត់មេបាទអញ្ចឹងកូននឹងត្រូវកណ្ដោចកណ្ដែងហើយកូនត្រូវស្រក់ទឹកភ្នែកយំស្រែកបែកអាកាសទៅម្ដាយសុខចិត្តលួចស្រក់ទឹកភ្នែកអត់ហ៊ានទៅពោកូនឲ្យកូនបើទេខ្លាចមេរោរឿងទៀតណាអាហ្នឹងវាចូលដល់ដំណាក់កាលហ្នឹងឥឡូវថ្ងៃស្អែកឧទាហរណ៍ស្អែកខាន់ស្អែកកូនយំម៉ែអត់ហ៊ានឲ្យបើទេខ្លាចមេហើយមិនដឹងថាមេហ្នឹងកើតមកដល់បើម្ដាយអត់ទេណាស្នងការរងស្ដាប់ធ្នាប់ដល់កើតមកហ្នឹងដល់បើដោះម្ដាយឬបើគល់ឈើយើងក៏មិនដឹងដែរវាអនិច្ចាណាលោកអើយលោកឯងចេះនាំគ្នាធ្វើលើសអញ្ចឹងអាណិតគ្នាជាស្ត្រីផងបាទអាណិតគ្នាជាស្ត្រីផងគ្នាមិនមែនបោះបង់ចោលការងារទេគ្នាមកធ្វើការណាគ្នាគ្រាន់តែឲ្យកូនបៅអត់មានអីខុសទេហើយក៏បើថាអោះបើយើងថាទឹកភ្នែកខ្លួនឯងជាមេគ្រាន់តែថាទៅអើយណាហែងឈប់បោះ Facebook ទៅតែប៉ុណ្ណឹងទៅបានឯងនិយាយអប់រំផ្ទៃក្នុងមួយម៉ាត់មកពីរទៅបានឯងលេងទៅចាប់ឲ្យគ្នាធ្វើកិច្ចសន្យាធ្វើមកដូចរឿងធំណាស់មានគោលការណ៍ពីណាធ្វើអញ្ចឹងតាំងកាលពិតខ្ញុំជឿថាថ្នាក់លើគ្មានដល់អញ្ចឹងទេតែយ៉ាប់ទៅពួកអស់លោកមេហ្នឹងបាទចំនួនហ្នឹងចូលចាត់ធ្វើលើសអញ្ចឹងណាធ្វើលើសអញ្ចឹងឥឡូវលោកឯងមើលទៅមតិមហាជនទូទាំងប្រទេសគេថាឲ្យលោកឯងថាមិនខ្លះអញ្ចឹងលោកឯងមើលទៅណាលោកឯងជាស្នងការរងលោកឯងមើលទៅលោកឯងហៅគ្នាទៅធ្វើកិច្ចសន្យាណាលោកឯងមើលឲ្យដឹងថាមហាជនគេថាមិនខ្លះខ្ញុំមិនមែនបញ្ចេញបញ្ចូលទេមើលមតិមហាជនណារៀនឆែកព័ត៌មាន Facebook មើលបាទចឹងរឿងនេះខ្ញុំសុំប៉ុណ្ណឹងមិនចង់និយាយអីវែងតទៅមុខទៀតទេគ្រាន់តែចង់ប្រាប់ថាអត់អោនគ្នាទៅស្ត្រីគ្នាមានកូនពិបាកណាស់ព្រោះមិនស្រួលទេហើយតិចថ្ងៃក្រោយប្អូនស្រីនឹងក៏ចឹងដែរតិចថ្ងៃក្រោយខ្លាចមេកូនយំឲ្យកូនបៅអត់បានទេណាកុំប្អូនស្រីកូនជីវិតកូននៅទីរក់ហ្នឹងគឺផ្អែកទៅលើទឹកដោះហ្នឹងហើយអត់ឲ្យបៅងាប់ភ័យខ្លាចមេស្ដីឲ្យអត់ហ៊ានមិនងាប់ហើយអត់បានទេត្រូវលើកទឹកចិត្តឲ្យពួកគាត់ដែលគាត់អត់បោះបង់ចោលការងារអត់ហ៊ានសុំច្បាប់សុខចិត្តមកធ្វើការកូនខ្ចីឲ្យកូនបៅមានតែអីទៅខុសមានច្បាប់អីណាទៅខុសគេគំពៀមេដានឹងទីរក់ធ្វើម៉េចឲ្យកូនលើកទឹកចិត្តឲ្យកូនបៅទឹកដោះតែយើងទៅធ្វើខុសហេតុពេកក៏វាមិនកើតឥឡូវនរណាទៅសារលោកឯងលោកឯងស្នងការរងនឹងនរណាគេទៅសារលោកឯងមើលទៅបាទលោកឯងមើលទៅមកប្រទេសមិនមែនមកខេត្តស្ទឹងត្រែងទេខ្ញុំចង់និយាយមកប្រទេសខ្មែរណាលោកឯងមើលទៅណាគ្រប់គ្រងលោកឯងគ្មានម្នាក់ទេខ្ញុំជឿថាសំបីថាប្រពន្ធលោកឯងមិនស្រួលក៏ស្រីឲ្យលោកឯងដែរដែលហៅកូនចៅស្រីទៅស្រីឲ្យទៅធ្វើណែនាំអីចឹងបាទហើយលោកឯងចាំតែមើលទៅ
កូនស្រីលោកឯងមានគ្រួសារមានអីហ្នឹងបើកូនគេបងធ្វើការយ៉ាងម៉េចអីយ៉ាងម៉េចដឹងហើយទីទៀតដឹងហើយអាហ្នឹងហើយពួកធ្វើលើសឥឡូវសុំបញ្ចប់រឿងប៉ុណ្ណឹងរឿងហ្នឹងឥឡូវសុំចូលរឿងឈួនសុភាបងប្អូនប្រហែលជាភ្លេចឈួនសុភាបងខ្ញុំរំលឹកឈួនសុភាប្រធានកយតំបន់5ខេត្តបន្ទាយមានជ័យប្រចាំទឹះបន្ទាយមានជ័យខ្ញុំទើបតែទទួលព័ត៌មានបានថាពីអ្នករស់ស៊ីថាលោកឈួនសុភាអត់ទាន់ដកទេរឿងដកដែលព័ត៌មានផ្សព្វផ្សាយកន្លងមកហ្នឹងវាគ្រាន់តែជាល្បិចមួយកុំឲ្យមហាជនកោតទុះពេកតែប៉ុណ្ណោះការពិតឈ្មោះទាំងអស់ប្រាប់ថាខ្លួននៅតែរងធ្វើរងអរិយហៅថាធ្វើទុកបុកម្នេញពីលោកឈួនសោភាដដែលអានេះតាមប្រភពពីអ្នករស់ស៊ីក៏ថាណានាធ្លាប់បងលុយបងខែមិនអានឹងលឺគេប្រាប់មកថានៅតែមានតំណតំណងនៅក្នុងដដែលហើយលោកយឹមផាលីហ្នឹងស្អីស្អីផាលីឡើងហ្នឹងស្ដីទីឡើងបដោះអសន្នហ្នឹងមានតែឈ្មោះទេហើយជាក់ស្ដែងពេលប្រជុំនៅភ្នំពេញណាគឺលោកផាលីអត់មានឡើងមកប្រជុំទេមានន័យថាគេឲ្យឈួនសោភីហ្នឹងប្រជុំក្នុងនាមប្រធានតំបន់5ដដែលអញ្ចឹងមានន័យថាអត់ទាន់មានសេចក្តីសម្រេចណាមួយដកតំណែងតួនាទីឈួនសោភីទេហើយប្រភពពីអ្នកប្រធានមានជ័យបានប្រហែលថាលោកឈួនសោភីនេះគាត់កំពុងតែដើរប្រាប់គេថាបន្តិចទៀតគាត់ទៅវិញហើយធ្វើប្រធាននៅតំបន់5ដដែលណែខ្ញុំមិនដឹងថារឿងហ្នឹងពិតឬមិនពិតទេឥឡូវចាំមើលខាងកយគេបំភ្លឺមើលសុំឲ្យបំភ្លឺមើលថាតើករណីឈួនសុភាហ្នឹងដកមែនឬដកលេងលេងឬក៏គ្រាន់តែជាល្បិចល្បែងដើម្បីបំភាន់មតិសាធារណជនណែឥឡូវហ្នឹងយើងទទួលព័ត៌មានថាទី1ឈួនសុភានៅតែជាប្រធានកយតំបន់5ដដែលទី1ទី2យើងទទួលប្រភពព័ត៌មានពីឈ្មោះរ៉ូស៊ីមកថានៅតែបងលុយបងកាក់ឲ្យលោកឈួនសុភាដដែលអញ្ចឹងរឿងហ្នឹងខ្ញុំមិនដឹងថាពិតឬមិនពិតទេសូមឲ្យលោកឈួនសុភាឬក៏ខាងកយនេះបំភ្លឺផងថាតើគេដកឬមួយក៏គេផ្អាកបដិសន្ធឬក៏យ៉ាងម៉េចប៉ុន្តែឬថាកម្មវិធីប្រជុំអីនៅក្នុងទីយត្តការកយនឹងគេឲ្យឈួនសុភានឹងឡើងក្នុងនាមប្រធានតំបន់5អញ្ចឹងមានន័យថាអ្វីដែលគេដកកន្លងមកវាគ្រាន់តែជាលបលែបិទបាំងនៅបំភាន់នៅការឲ្យមហាជនគេស្ងប់ចិត្តឲ្យតាហានតាហាននៅតំបន់នោះស្ងប់ចិត្តតាអញ្ចឹងរឿងនឹងពិតឬមិនពិតយើងចាំតាមដានមើលបន្តទៀតបាទឥឡូវយើងសុំនិយាយខ្លីតែប៉ុណ្ណឹងថាទី1មកដល់ម៉ោងនេះមិនទាន់មានលិខិតផ្លូវការណាមួយដកតួនាទីឬតំណែងលោកឈួនសុភាទេហើយលោកឈួនសុភានៅតែតំណែងជាផ្លូវការគឺប្រធានតំបន់5ដដែលគ្រាន់ថាមិនទាន់ទៅកាន់កន្លែងនោះវិញតែគាត់ឮដល់ប្រាប់គេថាទីទៀតគាត់ទៅវិញណាបាទបើទៅវិញក៏ជួយអបអរសាទរថាធ្វើម៉េចបើគាត់ល្អម្លឹងហើយទៅវិញទៅយើងក៏គ្រប់គ្រងដែរយើងទៅប្រឆាំងម៉េចបើមេគេថាល្អយើងប្រជាជនមកប្រទេសតាហានមកប្រទាយបាទមកភូមិភាគគេថាអត់ល្អមេគេថាល្អអាហ្នឹងល្អទៅបាទល្អទៅបាទតែគាត់ថាធ្វើអីក៏ដោយតែប្រឆាំងឆន្ទៈមហាជនប្រឆាំងមតិភាគច្រើនវាមិនល្អទេវាមិនល្អទេហើយថ្ងៃក្រោយស្អុយឈ្មោះដោយទាំងអាមេទៀតបាទក៏លើសោឈ្មោះមេគេលែងថ្ងៃក្រោយគេលែងជេគេលែងរិះគន់ឈួនសុភាគេជេរបចោមេម្ដងអាហ្នឹងគេថាឥឡូវបើសិនជាមេហ្នឹងនៅតែស្រឡាញ់ថ្ងៃក្រោយគេជេរមេម្ដងណាដោយសារអាហ្នឹងរស់ស៊ីចិញ្ចឹមមេបានមេហ្នឹងចេះតែដាក់អាហ្នឹងមករហូតចឹងទៅអាហ្នឹងគេជេរមេម្ដងគេលែងជេរអារិញគេលែងរិះគន់គេលែងវាយប្រហារទៅលើឈួនសុភាគេវាយប្រហារមេម្ដងឥឡូវនេះយើងចាំតាមដានមើលទាំងអស់គ្នាទៀតបាទនៅរឿងឈួនសុភាបាទអញ្ចឹងមេកយតំបន់5សូមឲ្យជាដំណឹងមួយឲ្យទៅខាងបងប្អូនប្រទីមានជ័យជ្រាបថាទីទៀតគាត់ទៅវិញហើយបាទហើយប៉ិតរងចាំមើលទៅព្រោះគាត់នេះគាត់ណាគាត់ដើរប្រហើប្រាប់ឈ្មោះមួយចំនួនហើយឈ្មោះហ្នឹងគេទូរស័ព្ទប្រាប់ខ្ញុំហើយប៉ិតឬមិនប៉ិតចាំឲ្យគេបំភ្លឺមើលទៅ
นั่งไงยังส่งประจบในการลายหยบในปนังส่งออกก้นส่งจุดเรียบบอกคนออกเนี่ยบ้าง